Bonjour à tous. Maintenant, je me permets de me présenter. Je m'appelle Ninit. Je suis enseignant de français à l'Institut de technologie du Cambodge. បាទសូមគោរពបងប្អូនអរគ្នាមកកាន់ថ្នាក់ភាសាបារាំងតាមអនឡាញដែលមកកាត់ឡើងដល់អាសនៈភាសាបារាំងនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាជាពិសេសសូមស្វាគមន៍ដល់បងប្អូននិស្សិតឆ្នាំទី1ទាំងអស់បាទថ្ងៃនេះមកសិក្សាផ្ដើមរៀនអំពីមេរៀនអុយនីតេកាតដែលបងប្អូនអរគ្នាត្រូវបើកសៀវភៅពុំទំព័រទី66ដែលមានចំណងជើងថា ដែលគូវរងលេសាលីម៉ង់ដែលគូវរងលេសាលីម៉ង់នេះអ្នកនាងជាដំបូងអ្នកនាងត្រូវស្គាល់អំពីវេបដែលគូវរងដែលគូវរងវាសាវយ៉ាងដូចវេបដូចស្គាល់ជាងគ្រុបដែលគូវរងដែលមានន័យថាស្វែងរកឬក៏ស្វែងយល់ប៉ុន្តែនៅទីនេះខ្ញុំបរិបត្តិនេះដែលគូវរងលេសាលីម៉ង់មានន័យថាពួកយើងស្វែងយល់អំពីអាហារអញ្ចឹងដើម្បីចូលទៅដល់មេរៀននេះបាននេះអ្នកនាងត្រូវតែស្គាល់ពាក្យវកាបូលាមួយចំនួន ដែលមានលើស្លាយដូចជាពាក្យទី1មានន័យថាពាក្យឡាសាឡាដឡាសាឡាដូចអ្នកនាងបានស្គាល់ហើយវាគឺជាប្រភេទសាឡាត់បន្តមកទៀតឡាតូម៉ាត់ឡាតូម៉ាត់មានន័យថាពេញប៉ោះលឺពូលេលឺពូលេមានន័យថាសាច់មាន់ឬក៏មាន់ដុតបន្តមកទៀតលឺចំបងលឺចំបងយើងអាចបកប្រែជាខ្មែរបានទេដោយសារតែពាក្យមួយចំនួនវាគឺជាអាហាររបស់ជនជាតិបារាំងអញ្ចឹងបងប្អូនអាចចូលទៅកាន់នៅ Google ហើយឆែកទៅបងប្អូនចូលមើលកន្លែងរូបបងប្អូននឹងយល់ថាពាក្យចំបងនេះមានន័យថាដូចម្តេចបន្តមកទៀតពាក្យឡាម៉ាយ៉ូណេសឡាម៉ាយ៉ូណេសក៏ជាប្រភេទអាហារឬក៏ទឹកជ្រលក់របស់ជនជាតិបារាំងដែរឡូវមានន័យថាស៊ុតដែលយើងខ្មែរហៅថាស៊ុតឬក៏ពងមាន់ពងទាហ្នឹងបន្តមកទៀតលឺហ្វូម៉ាជឺហ្វូម៉ាអ្នកនាងអាចឆែកបានដែរឬក៏ខ្មែរយើងហៅសាមញ្ញថាជារហុកបារាំងបន្តមកទៀតលេសឺរីសឺរីសឺគឺជាផ្លែឈើរី បន្តមកទៀតឡាពណ៌ឬឡាពណ៌វាគឺជាប្រភេទផ្លែឈើរបស់បារាំងដែរជាងនេះអ្នកនាងអាចឆែកនៅក្នុង Google បានហើយមើលរូបបន្តមកទៀតឡាការ៉ុតឬឡាការ៉ុតគឺការ៉ុតមែនឯងបន្តមកទៀតលឺឆាំពីញ៉ុងឬឆាំពីញ៉ុងមានន័យថាផ្សិតឡាពណ៌មើលឡាពណ៌គឺជាផ្លែពណ៌ឯលឺប៉ាំងមានថានំប៉ាំងបន្តមកទៀតលឺពណ៌សុងឬពណ៌សុងមានន័យថាត្រីចំណែកឯពាក្យឡាវយ៉ងឬឡាវយ៉ងនោះមានន័យថាសាច់ នេះពីចុងក្រោយគឺពាក្យឡាប៉េឡាប៉េគឺជាប្រភេទផ្លែឈើរបស់ជនជាតិបារាំងដែរអញ្ចឹងដើម្បីចូលមេរៀននិងសិក្សាកាន់តែស៊ីជម្រៅអ្នកនាងត្រូវតែស្គាល់វាមួយចំនួនដែលវាបញ្ជាក់អំពីចំណងចំណុចចិត្តនៃអាហារបាទដូចជាមានវាមួយចំនួនដែរមានដូចជាវាទីមួយមានវាអដរេអដរេនិងវាហ្វេហ្វេរីហ្វេហ្វេរីអេមេអេលវាដេតេស្តេដែលវាអដរេវាហ្វេហ្វេរីនិងវាអេមេមានន័យថាចូលចិត្តទាំងអស់ ប៉ុន្តែគាត់និយាយតាមលំដាប់មានន័យថាវាអដរេមានថាយើងចូលចិត្តចូលចិត្តលំដាប់ខ្លាំងបន្តមកទៀតបើយើងថាវាប្រើវាប្រេហ្វេរីប្រេហ្វេរីមានថាចូលចិត្តដែរបន្តពីអដរេដែលវាទីបន្តមកទីគឺវាអេមេវាអេមេក្នុងចំណោមវាទាំងបីនេះអេមេមានថាយើងចូលចិត្តដែរប៉ុន្តែសាមញ្ញដល់បន្តមកទីគឺវាដេតេស្តេវាដេតេស្តេមានន័យថាស្អប់ឬក៏យើងហៅថាមិនចូលចិត្ត បាទតែវាទាំង4នេះសុទ្ធសឹងតែជាវាក្រុមទី1អញ្ចឹងមិនសូវជឿថាអ្នកនរគ្នាចេះអំពីការបំបែកវាទាំងក្រុមទី1ហើយដែលយើងសម្គាល់ថាវាក្រុមទី1គឺជាវាទាំងឡាយណាដែលបញ្ចប់ដោយអឺអេនៅខាងចុងអញ្ចឹងយើងចាត់ទុកថាជាវាក្រុមទី1ភាគច្រើនអញ្ចឹងវាក្រុមទី1យើងបំបែកមិនសូវជឿថាអ្នកនរគ្នានឹងចេះបំបែកអំពីវាទាំងនេះហើយចឹងដល់បែកច្បាស់វាទាំង4នេះមិនសូវបំបែកវាទាំង4នេះជូនអ្នកនរគ្នានៅលើស្លាយបាទទី1គឺវាអដរេអដរ
adore, tu adores, il et on adore, nous adorons, vous adorez, il et lui est adore. The minute has the line clang. Bạn tập một tiếng cứ về prefere. Prefere mình hay dùng slang đấy, bạn tay vì bạn tập pi adore. Chúng mình sẽ xong một bài tune ở khnía để dùng anh ha. Je préfère, tu préfères, il et on préfère, nous préférons, vous préférez, il et lui est préfère. Và việc bằng tâm bằng tiếp cứ việc em mê vì sự chân thành được ạ. Nghĩa chứ bằng chứ sổ việc đi sạch hơi vì phụ rụt ở nệ riêng phía xa bà răng được ạ. Tên đã sổ việc em mê nên để mình đi thang sổ lành. Và đại em mê như một máy. J'aime, tu aimes, il et on aime, nous aimons, vous aimez, il et le bêtet, j'aime. Hay nâng việc trong khói cứ việc détesté. Để việc détesté mình đi thang sổ ạ. Rồi bây giờ mình trôn chật. Để việc détesté mình cứ chỉ việc không tìm mũi đáy. Như một máy viết. Je déteste. Tu détestes, il et on déteste, nous détestons, vous détestez, il et le bête déteste.
បាទអូនៗនៅសើសុំទោសផងដែលសារតែមានបញ្ហាតិចតួចខាងជាទេអញ្ចឹងវាដេតេស្ទេហ្នឹងគឺជាវាបដែលដេតេស្ទេយើងសេតថាដេអឺអក្សរតិចគួយតេអឺអេសតេអឺអែដែលសារតែយើងមានបញ្ហាបច្ចេកទេសមួយចំនួនមានថាយើងព្រិចដាក់អក្សរតិចគួយនេះកន្លែងអឺដេតេស្ទេវាជាប្រកបរងទៀតដេអឺអក្សរតិចគួយតេអឺអេសតេអឺអែបាទ បាទអូនអូនឥឡូវនេះគឺយើងតមកមេរៀនយើងតដែរគឺតំពាល់ទី56តដែរដែលយើងតមកចំណុចក្រាមមែនដែរចំណុចក្រាមមែនដែលយើងហៅថាកុងចុងស៊ុងឬក៏អូឌីណាស៊ុងកុងចុងស៊ុងក៏ដូចក៏អូឌីណាស៊ុងមានមួយចំនួនដូចជាអេអ៊ូដុងដែលអេអ៊ូដុងមានន័យដូចម្តេចដើម្បីឲ្យកាន់តែច្បាស់ពីអត្ថន័យនៃពាក្យអេអ៊ូដុងនេះឥឡូវមិនសិនសំពោធិហោដើម្បីពន្យល់ទៅអស់គ្នាឧទាហរណ៍ទី1គឺ ជាបកទៅលើដេសែអេដេបងបងជាបកទៅសាវយ៉ាងឌីវេអាប៉ពេគឺជាវាប្រំទី1ដែលមានន័យថាយកមកជាមួយដូច្នេះឃ្លាជាបកទៅលើដេសែអេដេបងបងមានន័យថាខ្ញុំយកបង្អែមមកជាមួយនឹងស្ករគ្រាប់អញ្ចឹងកុងចុងចុងទៅក៏អូឌីណាស៊ុងអេនៅទីនេះមានន័យថានឹងដែលខ្មែរយើងនឹងសរសេរណូស្រៈអេនឹងងតាមមកទៀតគ្រាទី2ទុយភេហ្វែរដេតូម៉ាតអេបន្តតែបន្តមកទៀតនៅគ្រាទី2គឺ ដែលបន្តមកទៀតនៅឧទាហរណ៍ទី2គឺទុយភេហ្វែរដេតូម៉ាតអូឌូជាំបងទុយភេហ្វែរមកពីវាបដើមគឺវាភេហ្វែរេជាវាប្រំទី1ដែរមានន័យថាស្រឡាញ់ចូលចិត្តនឹងឥឡូវឃ្លាទុយភេហ្វែរដេតូម៉ាតមានន័យថាតើអ្នកឯងចូលចិត្តពេញប៉ុអូឌូជាំបងឬក៏សាច់ជាំបងដែលជាប្រភេទសាច់ម្យ៉ាងរបស់ជនជាតិបារាំងអញ្ចឹងមានន័យថាកុងជាំបងឬក៏អូឌីណាស៊ុងភូនៅទីនេះមានន័យថាឬ មកតាមមកទៀតឧទាហរណ៍ទី3គឺដុងយូកមងដលីពីហ្សាដុងយូកមងដលីពីហ្សាយូកមងដសាវៀនរីវែកមងដេមានន័យថាយើងកមងដាក់ខ្មែរហៅសម្លាញ់ថាកមងឬក៏ឥឡូវដែលគ្មានខ្មែរក៏ចូលចិត្តប្រៀបថាអូដឺដែលថាយើងកមងមកអូបឬក៏កមងឯមួយអញ្ចឹងកុងចុងស៊ុងដឺក៏អូឌីណាស៊ុងដុងនៅទីនេះមានន័យថាដូចនេះបាទដើម្បីឲ្យកាន់តែច្បាស់ពីមេរៀនយើងកាន់តែ បានដើម្បីឲ្យច្បាស់បន្ថែមអំពីមេរៀនយើងឥឡូវនេះអ្នកគ្នាបើសិនជាយើងទំព័រទី56ដល់ដែរគឺនៅកន្លែងអាក់ទីវីទេកាត់ចឹងអ្នកគ្នាធ្វើលំហាត់ត្រង់ចំណុចអាក់ទីវីទេកាត់ដែរមានសិនអ្នកអានគុំស៊ីងអ៊ីណេអេនីកូឡាប្រេប៉ារ៉ាអ៊ីនហ្វេតអ៊ីសេសឆងជឺដឺមេសាជឺអ៊ីសេសឆងជឺដឺមេសាជឺកេសគឺនីកូឡាអាប៉តតចឹងដែលគុំស៊ីងនេះមានន័យថាអ៊ីណេនិងនីកូឡាពួកគាត់បានរៀបចំកម្មវិធីមួយ อีเซชองเดเมซาชมีนิฮาปกวัดบานปรับปรับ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 อีเซชองเดเมซาชมีน
là quạt nâng vô của vậy tới chúng quý đã bây chung luôn cảm thấy mùi nâng là nâng y nè nâng hái nâng ọc nê cho chúng luôn nâng hái nâng ọc nê trở phơ lùm hát chú lục rù nè cừu rồi dương mùi tiết đại lùm hát nóng minh át này thà production ekrit production ekrit mê nê hai cư chi nè cả nạ lùm hát bài xùm nê chắc mùi xưa ở an công xin chú nâng ọc nê selon le modèle de l'activité 4 écrivez un dialogue avec votre voisin ou voisine ou organisez un pique-nique et qu'est-ce que vous pouvez apporter comme boisson nourriture chúng mình sẽ xong bộ bài chung là khi mình đi thả bởi dụng tất cả lùm hạt cùng rú lùm hạt activité 4 có thể xa rồi viên Nicola này ý đây nâng écrivez un dialogue mình đi hạ nên ở khi bằng cách sang tình yêu mũi chúng mình đừng mất phép mình đi thả nên ở khi bằng cách sang tình yêu mũi chúng mình đừng mất phép ở khi đặt bay bằng cách chỉ là cái nặng picnic để picnic cho hai thai dân để nhắm ai chung kia nhưng là cái nặng thôi picnic mình sẽ chơi thai dân vô bị picnic cho bạn hỡi ê cái sơ vụ bộ về ập vào tề hai ta này anh ai dùng vậy từ chừng muối mình đến hạt đồ chía bò sống phe sẽ chết rứa co hộp à hà nuôi riêng bạn trước đôi chân này ở kia chạm đầy cù pì pì nhẹ đang bị bằng cá chia giả lộn nấng một tập mong tiếp đến ở kia trời tại nhà giả lộn đang đến ở kia bằng cá ní hậu châu từ khăn ông group messenger để dân mình chung muối nên lúc group này group là bao giờ sập
bạn chỉ trong mình chóc Monsieur Min ở lồng hạt mùi tiết ở đây ở phía trời phớ cứ nên ở phía trời bao sập hơi lồng hạt bạn cứ bao sập hơi lồng hạt để nhà hơi thà cây dế đặc chi vị tế cứ sập hơi nắng bạn cây dế đặc chi vị tế cứ nên ở phía trời bao sập hơi tổng quan đi hạt sập rằm bấy hai phố lồng hạt lịch bày lịch xích cả le menu associé les plats et les photos chứ nên ở phía trời phố lồng hạt mùi nâng tiết hơi nên ở phía trời đẹp nào trong lái chú lục rùi được rùi bao giờ được không group messenger bao nên off nia làm vậy quạt bàn chìm thoát tập bàn cái nâng quạt nhà chùm lá chú nên off nia về bàn off nia chọn off cún over